ថ្ងៃនេះខ្ញុំអៀងម៉ាឡាសូមអនុញ្ញាតអានជូនអត្ថបទស្ដីអំពីពីរបបផ្ដាច់ការទៅប្រជាធិបតេយ្យតាមគោលគំនិតអហិង្សាបេសកកម្មវិជាធានអល់បឺតអាញ់ស្តាញបេសកកម្មនៃវិជាធានអល់បឺតអាញ់ស្តាញគឺជួយធ្វើឲ្យមានការរីចចម្រើនដល់ការសិក្សាទូលំទូលាយនិងការប្រាស្រ័យអំពើអហិង្សាជាយុទ្ធសាសក្នុងការដោះស្រាយទំនាស់នានាលើផែនដីនេះ វេទ iesa <Sanly> ស្ថាននេះបដញ្ញាការពីប្រជាធិបតីសេរីភាពប្រឆាំងនឹងការជិះជាន់អង្គើបដាច់ការការសម្ lambda មនុស្សរងគ iel និងបនថយការពឹងផ្អែកទៅលើអង្គើបហ ংস ាក្នុងវិធានការនេះនីឯកសារកម្មនេះសម្រាប់បានទៅតាមវិធានការបីយ៉ាង ១ការជួយលើកទឹកចិត្តការស្រាវជ្រាវការសិក្សាអំពីវិធីសាស្រ្តសម្រាប់សកម្មភាពអហិង្សានិងការប្រើបប្រាស់វិធីសាស្រ្តនេះពីមុនៗក្នុងដំណោះគ្រប់បែបយ៉ាង២ការចាយចាយលទ្ធផលនៃការស្រាវជ្រាវនេះទៅសាធារណជនតាមរយៈការផ្សព្វផ្សាយសន្និសិទនិងប្រព័ន្ធព័ត៌មានហើយនឹងទី៣ការពិគ្រោះ ដល់យោបល់ដល់ក្រុមទាំងឡាយដែលមានទំនាស់អំពីផលដែលគេទទួលបានពីយុទ្ធសាស្ត្រនៃការប្រើអំពើអហិង្សាអ wayway ទាំងអស់នៅក្នុងសភើនេះស្ថិតនៅក្នុងវេទិកាសាធារណៈគឺគេអាចចម្លងប្រើប្រាស់បានដោយពុំចាំបាច់មានការអនុញ្ញាតពីលោកចិនសាបឬអ្នកបោកប្រែប្រសិនបើលោកអ្នកចម្លងវគ្គណាមួយក្នុងសភើនេះសូមមេត្តាបញ្ជាក់ប្រភពដើមឲ្យបានច្បាស់លាស់សូមអរគុណ ពីរបបផ្ដាច់ការទៅប្រជាធិបតេយ្យតាមគោលគំនិតអហិង្សាកំណត់អ្នកបោកប្រែគោលបំណងធំនៃកិច្ចការបោកប្រែស្រមូលនេះនឹងបានសម្រេចដោយប្រាថ្នាប្រសិនបើការបោះពំផ្សាយเชื้อ ph ៅរបស់លោកសាស្ត្រាចារ្យជីនសាម រីរបបបដិការទៅប្រជាធិបតេយ្យជាភាសាខ្មែរអាចជួយជំរុញលើកទឹកចិត្តឲ្យមានការត្រិះរិះពិចារណាឲ្យបានមឹងមាត់អំពីផែនការយុទ្ធសាស្ត្រនិងសកម្មភាពអហិង្សាដែលអាចជួយទាញប្រទេសណាមួយឲ្យចេញផុតពីភាពក្រីក្រតោកយ៉ាកនិងការចុះញោមការវិនិច្ឆ័យប្រកាយគ្នាថាប្រទេសណាមួយមានដំណើរការទៅមុខឬថយក្រោយប្រហែលជាពុំសូវសំខាន់ទេ ការបិទនោះគឺប្រជាពលរដ្ឋប្រទេសក្រីក្រត្រូវឆ្លងកាត់ការឈឺចាប់ដែលមិនចាំបាច់ការរងទុកវេទនាដែលប្រជាពលរដ្ឋបានទ្រាំទ្រគួរតែជាការកន្ត្រាក់ដាស់ស្មារតីឲ្យភ្ញាក់រលឹកសម្រាប់ប្រទេសក្រីក្រទាំងឡាយព្រឹត្តិការណ៍នេះដែលមានកើតឡើងនៅក្នុងប្រទេសក្រីក្រហាក់ដូចជាពមៀនលក្ខណៈគោរពយោគយល់ឬអណិតអាសូរដល់ប្រជាពលរដ្ឋឡើយ ប្រវត្តិសាស្ត្រប្រទេសក្រៃក្រខពោពេញទៅដោយបដិវត្តដែលទទួលបានប្រជាធិបតេយ្យសាច់រឿងដដែលៗចេះតែកើតមានឡើងមានតែទัวឯកទេដែលផ្លាស់ប្ដូរមតិរិគុណខ្លះអាចຈັດទុកពួកអ្នកដឹកនាំទាំងនោះថាជាអភិជនមួយក្រុមដែលរវល់តែដណ្ដើមគ្នាកាច់ចង្កូតក្បាលទីតានិច ពួកគេមានចិត្តរីករាយនៅពេលឃើញពួកមេដឹកនាំចាស់រលត់រលាយហើយគេខិតខំធ្វើបែបណាដើម្បីកុំឲ្យគូប្រជែងរបស់គេមានឱកាសខ្លាយទៅជាអ្នកទទួលអំណាចបន្តទៅថ្ងៃមុខអ្នកទាំងនេះហាក់ដូចជារវល់ខ្លាំងណាស់ក្នុងការធ្វើយ៉ាងណា អលគេបានទៅកាន់អំណាចយូអងវែងជាជាងធ្វើអ្វីៗដើម្បីរំដោះប្រជាពលរដ្ឋឲ្យកិច្ចផុតពិភពក្រីក្រតោកយ៉ាកទុកវេទនីហើយនឹងពីការដឹកនាំដែលខ្វះប្រសិទ្ធភាព គេអាចប្រៀបធៀបប្រជាបរដ្ឋទៅកងកាយក្នុងឆ្នាំទឹកត្រជាដែលគេកំពុងតែបង្កើតភ្លើងដំពីក្រោមកងកាយនេះប្រហែលជាកំពុងតែសម្រពជំរួលខ្លួនទៅតាម command ទឹកដែលជះតែការឡើងបន្តិចម្ដងបន្តិចម្ដងទីបំផុតការសម្រពជំរួលដើម្បីរស់នេះនឹងធ្វើឲ្យកងកាយឆ្អិនស្លាប់ឬខ្លួនលោតចេញពីទឹកពុះបំរួយទៅបីជាពេលនោះគេចង់រស់បែបណាក៏ដោយ ប្រស្នបានគេត្រូវការអតិហរចែកដែងសម្រាប់គ្រោះថ្នាក់នេះគេពំចំបាច់សម្លឹងមើលឯណាវែងឆ្ងាយហោះពីប្រទេសចម្ប៉ាទេប៉ុន្តែគេប្រហែលជាមើលពំខើញទេពោះប្រទេសចម្ប៉ាបានរលាយបាត់រូបរាងរួចយូរណាស់ទៅហើយ ប្រហែលជាពេលវេលាដែលប្រជាពរដ្ឋត្រូវធ្វើការរំដោះខ្លួនឯងឈប់ពឹងផ្អែកលើអ្នកឯទៀតបានមកដល់ហើយដោយដែលលោកសាស្រ្តាចារ្យជីនសាបបានច្រង់យកសម្ដីទៅដាក់នៅក្នុងសៀវភៅនេះថាសេរីភាពមិនមែនបានដោយសេរីងាយស្រួលលោកបានស្នើជាទូទៅថាប្រជាពរដ្ឋនឹងត្រូវតែរៀនអំពីរបៀបឆក់យកសេរីភាពនេះដោយខ្លួនឯងទំព័រទី103 គេឃើញមានកាតាលើកទឹកចិត្តសម្រាប់ឲ្យប្រជាពលរដ្ឋក្រីក្រធ្វើយ៉ាងនេះនឹងរង្វាន់ជាច្រើនរងចាំប្រសិនបើប្រជាជាតិនេះមានជោគជ័យប្រទេសក្រីក្រខ្លះមានដីធ្លីដែលមានជីជាតិទឹកបឹងតន្លេពីពេញនិងចំនួនពលរដ្ឋតិចក្នុងមួយគីឡូម៉ែត្រទេងនេះជាធនធានធម្មជាតិនិងកេរមរតកដែលរងចាំតែការគ្រប់គ្រងដ៏ល្អមួយ អ្នកសេតសាសដែលមានឯកទេសខាងកាត់បន្ថយភៀបក្រីក្រលោកសាស្ត្រាចារ្យ Geoffrey Sage បានជឿជាក់ថាប្រទេសក្រីក្រខ្លះមានគុណសម្បត្តិជិះច្រើនដែលអាចធ្វើឲ្យប្រជាពលរដ្ឋទាំងអស់មានជីវភាពរស់នៅជាមនុស្សក្នុងភៀបថ្លៃធ no ក្នុងផ្នែកអនុវត្តវិញសភុនេះបានបដិលនូវគំនិតជាច្រើនអំពីរបៀបតស៊ូយកសេរីភាពដែលប្រជាពលរដ្ឋត្រូវការយ៉ាងខ្លាំងក្លាដើម្បីចូលរួមក្នុងកិច្ចការទាំងឡាយដែលមានអតិពលទៅលើជីវភាពរបស់នៅជារៀងរាល់ថ្ងៃរបស់គេនិងប្រយោជន៍ជាតិសភុនេះអាចជួយធ្វើឲ្យការអស់សង្ឃឹមคลាយទៅជាមានសង្ឃឹមនិងធ្វើឲ្យសេចក្តីសង្ឃឹមคลាយជាការប្ត ការផ្សព្វផ្សាយជាភឿនេះជាភាសាខ្មែរបានចេញរួយដោយសារតែមនុស្សមួយចំនួនលោកសាស្រ្តាចារ្យจีนសាបានកត់ត្រាគំនិតជាច្រើនទុកក្នុងសៀវភៅដែលអាចជួយឲ្យប្រជាពលរដ្ឋពិភពលោកកាន់កាប់វាសនាខ្លួនឯងវិញ Look after Edelstein they call with her like California the Berkeley បានតកតងហើយផ្ដល់ឲ្យខ្ញុំនៅឱកាសមួយដែលខ្ញុំពុំអាចបដិសេធបានដើម្បីជួយផ្សព្វផ្សាយគុណិតលោកជីនសាបជាភាសាខ្មែរការបកប្រែជាភាសាខ្មែរនេះបានទទួលផលប្រយោជន៍ជាច្រើនពីចំណេះអក្សរសាស្ត្រដល់ជ្រើជ្រះរបស់ព្រះពិខុគមួយអង្គលោកលីសក្តាលោកមួងណារ៉េត និងសហការីខ្ញុំមួយចំនួនទៀតដែលបានជួយធ្វើការពិនិត្យပြည့်ពេញឃ្លាឃ្លងយ៉ាងម៉ត់ចត់អ្នកជំនួយការខ្ញុំបានទទួលរับរងខាងការវាយអត្តបទនិងរៀបចំឲ្យចេញជារូបភាពស្ៀវភៅមត្ថក៍មួយចំនួននៅក្នុងស្រុកនិងបរទេសបានជួយលើកទឹកចិត្តនិងផ្តល់ជាធនធានសម្រាប់បោះពំសៀវភៅនេះ អ្នកជំនួយទាំងនោះសត្វតែជាអ្នកដែលបដិបដាច់ទៅលើលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សតាមសកម្មភាពអហិង្សាខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះបដិជនគុណនិងអស់លោកអ្នកខាងលើទាំងអស់ដែលបានជួយជ្រោមជ្រែងគ្រប់ជុំជ្រោយដើម្បីឲ្យសៀវភៅនេះចេញជារូបរាងទោះបីយ៉ាងណាក៏ដោយ គំហោះទាំងឡាយដែលមាននៅក្នុងសភើនេះស្ថិតនៅក្នុងការទទួលខុសត្រូវរបស់ខ្ញុំតែមេដឹកឯងទាំងស្រុងខ្ញុំសូមចាត់ទុកស្នាដៃបកប្រែនេះជាការថ្លែងអំណរគុណដល់សវិស្ដាលមួយចម្ពោះភិរិយានិងកូនខ្ញុំទាំងពីរដែលបានគ្រប់គ្រងកំណត់និងសកម្មភាពខ្ញុំជានិច្ចដោយគ្មានលក្ខខណ្ឌសមាជិកប្រឹក្សាភិបាលអឹងបញ្ញអ្នកបកប្រែរៀបធានីភ្នំពេញថ្ងៃទី11ខែកញ្ញាឆ្នាំ2005 netty យើងសូមស្ដេចបណ្ដាសិនហើយសន្យាជួបគ្នានៅឱកាសក្រោយខ្ញុំអៀងម៉ាឡាសូមអរគុណនិងសូមគោរពព្រះបាទសូមរំលឹកថាលោក Eugene Shaw ជាសាស្ត្រាចារ្យបង្រៀនវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យរដ្ឋ Massachusetts លោកបានសរសេរបាត់និពន្ធរឿងពីរបបផ្តាច់ការទៅប្រជាធិបតេយ្យស្ដីពីបញ្ហាទូតតើគេនឹងបានជួបប្រទេសក្នុងក្តីព្យាយាមរំលាយរបបផ្តាច់ការនឹងការការពារកុំឲ្យរបបផ្តាច់ការថ្មីថ្មីកើតឡើងមកទៀតសម្រាប់នេះលោកជីនឆាបានសរសេរឆ្នាំ1993 ដែលការមានបដិវត្តន៍ពណ៌ជាច្រើនប្រទេសនឹងជាពិសេសក្រោយការដួលរលំនៃសហភាពសូវៀតដែលជាបងធំនៃរបបផ្នែកកម្មុនិយមតែម្ដងលោកជីនឆាបតទួលអនិច្ចកម្មទៅឲ្យនៅឆ្នាំ2018ពេលអាយុបាន90ឆ្នាំគត់ តាមពែនហើយកាត់សរសេរសុភោនេះដើម្បីគ្រប់គ្រងចលនាតស៊ូប្រឆាំងរដ្ឋាភិបាលបដិការយោធានៅប្រទេសភូមាដែលជាប្រទេសបដិការមានទេនអ្នកណាមានសុភោរបស់លោកជីនឆាប់ដាក់គុក7ឆ្នាំបាទ